រចនាសម្ព័ន្ធសេដ្ឋកិច្ចរបស់យើងមិនរំពឹងតែទៅលើវិស័យកាត់ដេរមួយជីវិតនោះទេនៅពេលណាមួយខ្ញុំជឿថាយើងនឹងមានការប្រែប្រួលជាពិសេសនៅពេលដែលប្រាក់ឈ្នួលអបអបរមារបស់យើងឡើងដល់កម្រិតណាមួយគឺផ្នែកវិស័យកាត់ដេរនេះប្រហែលជាមិនអាចនៅបានយូរទេប្រហែលជាវាជំនួសមកវិញជាមួយនឹងវិស័យដំឡើងគ្រឿងបរិក្ខារដំឡើងគ្រឿងយន្តឬមួយក៏ផលិតផលកែច្នៃម្ហូបអាហារដែលមានតម្លៃខ្ពស់ជាងមុនហើយដែលត្រូវការជំនាញជាងមុនហើយដែលមានរចនាសម្ព័ន្ធចាក់ជ្រៅចូលទៅក្នុងខ្សែសង្វាក់ផលិតកម្មពិតប្រាកដ